សូមអរគុណជួយចុច Subscribe ទៅលើ Channel ទី2របស់ខ្ញុំមួយផងដែលមានឈ្មោះថា Mr. Backman 2ដែលជា Channel ថ្មីរបស់ខ្ញុំខ្ញុំបានដាក់ link នៅខាងក្រោមចឹងចូលមកជាស្រ័យដល់ប្រូប្រូទាំងគ្នាចូលទៅកាន់ link ខាងក្រោមលុយចុច Subscribe ដាក់រូបកណ្ដឹងផងវីដេអូនឹងចេញនៅចុងសប្ដាហ៍នេះហើយអ្នកទាំងអស់គ្នាចឹងចំពោះអ្នកដែលមិនទាន់បាន Subscribe ជួយ Subscribe ឲ្យហើយផងអ្នកទាំងអស់គ្នា I'm Backmanហើយប្រូបងប្អូនស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកបងប្អូនថ្ងៃនេះជួបជាមួយខ្ញុំបាទ Mr. Backman ជាមួយនឹងវីដេអូថ្មីទៀតហើយវីដេអូថ្ងៃនេះជាវីដេអូពិសេសទៀតហើយអ្នកបងប្អូនពីព្រោះខ្ញុំបានអានខមមិនអ្នកបងប្អូនអ្នកខ្លះបានសួរខ្ញុំថារោហេតុអ្វីបានជាប៉េះ2020វិបាកលេងជាងប៉េះ2019ហេតុអីក៏ពិបាកញាក់ហេតុអីបានជាបោះបាល់អត់ត្រូវគ្នារត់អត់លឿនបាទអញ្ចឹងមានចំណោទជាច្រើនបានចោតសួរមកខ្ញុំជាច្រើនមែនតើអ្នកនរអគ្នាអរគុណមែនតើចំពោះការខមមិនអ្នកនរអគ្នាបាទអញ្ចឹងវីដេអូថ្ងៃនេះគឺធ្វើការបកស្រាយហេតុអ្វីបានជាប៉េះ2020វិបាកលេងជាងប៉េះ2019អូខេអ្នកនរអគ្នាអញ្ចឹងខ្ញុំមានចំណុចមួយចំនួននឹងធ្វើការបកស្រាយអ្នកនរអគ្នាយល់តែម្ដងខ្ញុំគិតថាចំណុចនោះវាមានអសារៈប្រយោជន៍មែនតើចំពោះអ្នកលេងប៉េះ2020អញ្ចឹងបើសិនជាការបកស្រាយខ្ញុំខុសត្រង់ណាសូមអធិស្ឋានអភ័យទោសផងអ្នកនរអគ្នាអូខេអញ្ចឹងយើងចូលទៅកាន់វីដេអូការបកស្រាយនរអគ្នាអូខេអ្នកនរអគ្នាអញ្ចឹងវីដេអូទី1គឺតាក់ទងនឹងហេតុអ្វីបានជាយើងលេងអត់ត្រូវពិបាកលេងលេងបោះត្រូវគ្នាអូខេអ្នកនរអគ្នាអ្នកនរអគ្នាដឹងស្រាប់ហើយថាកលាករនីមួយៗគឺមាន performance របស់គេគឺមាន condition បាទcondition rating របស់អ្នកនរអគ្នានៅឃើញទីនេះស្រាប់គេមាន condition A B C បាទអញ្ចឹងបាទអ្នកនរអគ្នាជារៀងរាល់អាទិត្យជារៀងរាល់ការ update គេតែងតែធ្វើការ update នៅ condition របស់កីឡាករជានិច្ចអញ្ចឹង better condition គឺមាន A B អញ្ចឹងអ្នកនរអគ្នាឃើញស្រាប់អញ្ចឹងគេដាក់ list នៅទីនេះតែម្ដងអញ្ចឹង worst condition គឺ condition on មាន .D បាទមាន .E ទៀតបាទបាទអញ្ចឹង C ទៀតបាទអញ្ចឹងគឺវាធ្វើការ update ជារៀងរាល់ការនៅពេលធ្វើ tournament ធ្វើការ update ម្ដងអញ្ចឹងហេតុអីបានជាខ្ញុំនិយាយចំណុចហ្នឹងពីព្រោះអ្នកនរអគ្នាភាគច្រើនកីឡាកររបស់អ្នកនរអគ្នាដែលសល់ពីប៉េះ2019ភាគច្រើនជាកីឡាករ carry over player ឧទាហរណ៍ដូចនៅក្នុង sport មួយនេះអ្នកនរអគ្នាបានឃើញស្រាប់អញ្ចឹងបាទគឺសិតតែជាកីឡាករ carry over ទាំងអស់អ្នកនរអគ្នាគឺ condition គាត់គឺ C ទាំងអស់គឺអត់មានធ្វើការ update អីទេអញ្ចឹងកីឡាករដែលមាន condition C គឺការលេងរបស់គាត់គឺអត់ស្រូវល្អទេនឹងធ្វើឲ្យការបោះបាល់របស់អ្នកទាំងអស់គ្នាពេលខ្លះក៏យល់ចិត្តគ្នាពេលខ្លះក៏មិនយល់ចិត្តគ្នាដែរតែមិនមែនមានន័យថាវាអន់ទេអ្នកទាំងអស់គ្នាប៉ុន្តែគឺមានន័យថាវាមិនសមរម្យទេអញ្ចឹងសរុបមកគឺមកពីកីឡាករនៅក្រុមរបស់អ្នកទាំងអស់គ្នាមានកីឡាករ carry over ច្រើនពេកឬកីឡាករដែលមាន condition C ច្រើនពេកអញ្ចឹងអ្នកទាំងអស់គ្នាត្រូវជ្រើសរើសភាគច្រើនយើងត្រូវរកកីឡាករភាគច្រើនជាកីឡាករ best player ចា៎ដូចឥឡូវភាគច្រើនគឺគេដាក់ឲ្យយើង7បុកត្រច្រើនមែនតើអញ្ចឹងយើងព្យាយាមរកលុយដើម្បីទៅ7បុកត្រយកកីឡាករ best player វិញព្រោះកីឡាករ best player អាចមាន condition ល្អល្អជាច្រើនអ្នកនរគ្នាបាទនេះគឺជាចំណុចទី1តាក់ទងនឹងក្រុមដែលមានកីឡាករ carry over ច្រើនបាទហើយចំណុចទី2អ្នកនរគ្នាចំណុចទី2គឺជាចំណុចសំខាន់មែនតើអ្នកនរគ្នាចំណុចទី2គឺតាក់ទងនឹង team spirit អ្នកនរគ្នាដូចឃើញនៅទីនេះទេ team spirit 87អូខេចំណុចនេះខ្ញុំនិយាយបន្តិចអ្នកនរគ្នានៅប៉េះ2019 team spirit ត្រឹម87នេះគឺយើងអាចលេងបានយ៉ាងល្អហើយអ្នកនរគ្នាគឺល្អមែនតើប៉ុន្តែចូលមកដល់ប៉េះ2020តាក់ទងនឹង team spirit នេះគឺសំខាន់ណាស់អ្នកនរគ្នាបាទត្រឹមបាទ team spirit អ្នកនរគ្នាមានត្រឹមតែ87ទេអ្នកនរគ្នាគុំសង្ឃឹមថាលេងជាមួយគេឈ្នះអ្នកនរគ្នាគឺពិបាកមែនតើគឺការបោះបាល់ការញាក់គឺពិបាកខ្លាំងមែនតើអ្នកនរគ្នាគឺលេងអត់ត្រូវគ្នាទេនិយាយទៅអញ្ចឹងដើម្បីឲ្យអ្នកនរគ្នាលេងស្រួលអ្នកនរគ្នាគប្បីត្រូវបៀល team spirit ឲ្យបានរហូតដល់99អ្នកនរគ្នា99ជាជម្រើសដ៏ល្អបំផុត99ឡើង99ឬ97 98 99ហ្នឹងគឺយើងអាចលេងបានហើយអញ្ចឹងបើ team spirit ខ្ពស់ឱកាសលេងរបស់យើងកាន់តែខ្លាំងអ្នកនរគ្នាឲ្យការបោះបាល់កាន់តែល្អទៀតបាទអញ្ចឹងអ្នកនរគ្នាអញ្ចឹងតាក់ទងនឹង Team Spirit នេះគឺល្អមែនតើអ្នកនរគ្នាគឺត្រូវព្យាយាមលេងតាមវគ្គកម្ពាញអីលេងឲ្យបានទៅឥឡូវគេមាន Event Tour អ្នកនរគ្នាត្រូវព្យាយាមលេងទៅលេងឲ្យបានល្អទៅអ្នកនរគ្នាលេងឲ្យធម្មតា Team Spirit ហ្នឹងកាលណាតែយើងលេងរហូតគឺវាកើតម្ដង222រហូតដល់99តែម្ដងទៅវាឈប់កើតបាទអញ្ចឹងអ្នកនរគ្នាព្យាយាមលេងឲ្យបានច្រើនដើម្បីឲ្យបាន Team Spirit អ្នកនរគ្នាមកខ្ពស់អញ្ចឹងអ្នកអរគុណមានស្រួលលេងហើយបាទបាទអញ្ចឹងចំពោះ
ចំណុចចុងក្រោយចំណុចចុងក្រោយក៏ដូចជាមិនមានអីនិយាយច្រើនដែរអ្នកនរគ្នាចំណុចចុងក្រោយជាចំណុចទី3ហ្នឹងគឺចំពោះអ្នកថារត់លឿនបាទគឺតកតងរត់លឿនហើយរត់អត់ឈ្នះគេគឺចេះអ្នកនរគ្នាថាប៉េស2020ហ្នឹងវាកែប្រែទម្រង់លេងអញ្ចឹងកលាករពេលខ្លះវាអាចរត់លឿនហើយប៉ុន្តែរត់អត់ឈ្នះគេគឺអាហ្នឹងដោយសារគេធ្វើឲ្យមិនឲ្យដូចជាក់ស្ដែងហ្នឹងដូចប៉េស2019នេះ19កាលណាតើកលាករយើងរត់លឿនដាច់មុខហើយគឺពិបាកនឹងតាមហើយអញ្ចឹងការជួបប៉េស2020នេះគឺវាតិចនិចនៃការលេងគឺវាសឹងតែវាធៀបទៅនឹងការលេងជាក់ស្ដែងរបស់មនុស្សវាសឹងថាស្តៀងខ្លាំងមែនតើហើយអ្នកនរអគ្នាអញ្ចឹងការលេងរបស់យើងគឺជាទីប្រុងប្រយ័ត្នដែរការអុកអីក៏យើងត្រូវកែប្រែតាមប៉េស2020ដែរយើងជប់ទម្លាប់កឹតទៅប៉េស2019ស្រួលលេងជាងទៅអ្នកនរអគ្នាត្រូវទទួលយកអ្វីដែលថ្មីបាទអញ្ចឹងអ្នកនរអគ្នាត្រូវរៀនលេងចាប់ពីថ្ងៃនេះទៅដូចខ្ញុំជាក់ស្ដែងក៏ខ្ញុំចាប់ផ្ដើមរៀនលេងវាដែរខ្ញុំក៏លេងអត់ឈ្នះគេដែរខ្ញុំសារភាពត្រង់ប៉ុន្តែបន្ទាប់ពីខ្ញុំអនុវត្តមេតូតពីខាងលើដែលខ្ញុំបាននិយាយអញ្ចឹងគឺជ្រើសរើសយកកលាករមានសតិខ្សិនល្អៗដាក់លេងហើយលេងធានារីបាន99ទៅគឺយើងចាប់ផ្ដើមស្រួលលេងមែនទីជាក់ស្ដែងជើងមែនអ្នកនរអគ្នាអូខេអ្នកនរអគ្នាអញ្ចឹង3ចំណុចនេះគឺខ្ញុំគិតថាវាគ្រប់គ្រាន់សម្រាប់ឲ្យអ្នកនរអគ្នាដែលគិតថាប៉េស2019បាក់លេងពីប៉េសអឺប៉េស2020បាក់លេងពីប៉េស2019ហើយមែនទេអ្នកនរអគ្នាអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកនរអគ្នានឹងយល់ហើយនឹងព្យាយាមអនុវត្តទាំងអស់គ្នាអ្នកនរអគ្នាអញ្ចឹងអ្នកនរអគ្នាខ្ញុំនិយាយបែបនេះគឺសង្ឃឹមថាអ្នកនរអគ្នានឹងយកអនុវត្តហើយនឹងជោគជ័យអញ្ចឹងបើអ្នកជោគជ័យលេងទៅបានឈ្នះរៀងស្រួលជាងមុនគឺខមមិនប្រាប់ខ្ញុំផងអ្នកនរអគ្នាតែមកអ្នកមិនតន់ជោគជ័យទេអាចក៏មិនបន្ថែមនៅចំណុចអ្វីជំនាញទៅច្រើនដែរអ្នកអរគុណជួបក្នុងប៉េស2020ព្រោះខ្ញុំនឹងធ្វើការបកស្រាយឲ្យអ្នកទាំងអស់គ្នាទាំងអស់តែម្ដងមិនមែនខ្ញុំចេះជាងអ្នកទាំងអស់គ្នាទេប៉ុន្តែខ្ញុំគ្រាន់តែចូលចិត្តធ្វើការ search លើ Google ច្រើនជាងអ្នកទាំងអស់គ្នាបន្តិចអូខេអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអញ្ចឹងតោះយើងចូលទៅកាន់វីដេអូ shout out ទាំងអស់គ្នាអូខេអ្នកទាំងអស់គ្នានេះគឺជាការ shout out ទៅលើវីដេអូ coding feature player ដែរអត់អូខេអ្នកទាំងអស់គ្នាអញ្ចឹងយើងចូលមកតនេះយើង select ទៅថា new wave first បាទបន្ទាប់មកយើង scroll ចុះទៅក្រោមបាទគឺការ shout out នេះគឺបានទៅលើ pro ជាតិបាទគោ pro ជាតិ KT បាទគាត់បាន comment ថា hi បងអូខេសួស្ដី bro បាទហើយ pro ជាតិក៏ជា youtuber ដែរបាទគាត់គឺបានបង្ហោះចម្រៀងបាទឃើញថា subscribe គាត់ច្រើនដែរ137ឯណោះអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តគាត់ចូល subscribe គាត់ផ្នែកមួយទៅអ្នកនរអគ្នាគឺ Pro ជាតិ KT បាទអញ្ចឹងវីដេអូ shout out ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេអរគុណច្រើនសម្រាប់ការតាមដានទស្សនា